هاي សបិនអក្រក់គឺមិនទាន់ចប់នោះទេ ខ payment ្ស well, ែការប្រាជាស្នើមរបស់ក្រុមហងក្រហមលីវើពូលរូបនេះថាក្រុមរបស់គេប្រហែលជាមានឱកាសកាត់ឡើងនៅពេលដែលបះជាមួយនឹងក្រុមអធិរាជរៀលម៉ាត្រីតនៅជើងទី2ជាក់ជាមិនខានខ្សែការប្រាវិគីលវាន់ដាយបានសារភាពថាក្រុមហងក្រហមលីវើពូលរបស់គេនឹងមានការងើស្ទើតែมันអាចទៅរួចក្នុងការស្វែងរកជោគជ័យបន្ទទៅពីការចាញ់យ៉ាងធ្ងន់ធ្ងរតែម្ដងក្នុងលទ្ធផល5-2ដែលជាជំនួបជើងទី1តតល់ជាមួយនឹងក្រុមអធិរាជរៀលម៉ាត្រីតមកពីប្រទេសអេស្ប៉ាញក្នុងការប្រកួតពីពានរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយជាការពិតខ្លាំងបងប្អូនបាទការពីយប់ថ្ងៃអังกฤษកន្លងទៅបាទការប្រកួតរវាងក្រុមអធិរេសរៀលマ ட் រីតនិងក្រុមហងក្រហមលីវភូលនៅក្នុងការប្រកួតពីរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយជើងទី1យើងឃើញថាក្រុមហងក្រហមលីវភូលក្រុមកាណូរបស់លោកជូឡេកេនក្លបមានលទ្ធភាពក្នុងការនាំមុខទៅលើក្រុមរៀលマ ட் រីតក្នុងលទ្ធផល2-0មុនតទៅហើយដែលជាការរកគ្រាប់បាល់ដោយកីឡាករដាវីននោះនេះនិងកីឡាករមហាម៉ាត់សាឡាមួយគ្រាប់ នៅនីតិទី15ហើយក៏មានបាអ្នកអត្ថាធិប្បាយបាទត្រនៅក្នុងប្រទេសកម្ពុជាយើងម្នាក់ក៏បាននិយាយថា បាទនៅពេលដែលក្រុមហងក្រហមនីយភូលនាំមុខ2-0ហើយគាត់ថាស្ទើរតែ80%ទៅហើយដែលក្រុមហងក្រហមនីយភូលអាចយកឈ្នះរៀលマ ட் រីននៅក្នុងទឹកដីអេនហ្វីលរបស់ខ្លួនឯងបានប៉ុន្តែមិនទាន់បានប៉ុន្មាននាទីជ្រុលបូលផងបាទក្រុមអធិរាជរៀលマ ட் រីនក្រោមការដឹកនាំរបស់លោកកាឡូអែនសេឡាទីវាយបកយកឈ្នះទៅលើក្រុមហងក្រហមវិញបាទរហូតដល់ទៅ5គ្រាប់ក្នុងចំណង5គ្រាប់នោះគឺរកបានដោយកីឡាករវីនេស៊ីជុនៀចំនួន2គ្រាប់បាទកីឡាករការីនបេនសេម៉ាចំនួន2គ្រាប់និងមួយ កីឡាករអ៊ីដាមីតាអូដែលជាខ្សែការពារឆ្នាំមួយរូបរបស់បាក្រុមរៀលマ ட் រីដនេះតែម្ដងដោយសារតែលទ្ធផលខាងលើនេះឲ្យធ្វើឲ្យបាកីឡាករវិកីលវណ្ដាយដែលជាខ្សែការពារឆ្នាំមួយរូបរបស់លោកក្លបនោះគឺគាត់បាដេកមិនលក់នោះទេហើយគាត់បានគិតថាបាទបាសិនជាក្រុមហងក្រហមលីវើពូលនេះចង់ឆ្លងផុតបាវគ្គ16ក្រុមចុងក្រោយហើយឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយនោះលុះត្រាតែមានអភូតហេតុកើតឡើងដោយសារឯណាសាតែនៅក្នុងទឹកដីអេនហ្វីល បាទក្រុមអធិរេសរៀលマ ட் រីតលុតយ៉ាងណឹងហើយហើយចង់ទៅរំថាទៅដល់ទឹកដីបាបេណាប៊ូរបស់ក្រុមរៀលマ ட் រីតទៀតថាតាតានឹងទៅជាយ៉ាងណាបាទចាំមើទាំងអស់គ្នាបងប្អូនហើយតេតងជាមួយនឹងរឿងនេះបាទកីឡាករវិគីលវាន់ដាយក៏គាត់បាននិយាយយ៉ាងដូចនេះថាពួកយើងត្រូវបានវិបោក5ទល់នឹង2វិញហើយពួកយើងមានភារកិច្ចស្ទើតែมันអាចទៅរួចក្នុងការបងវាយលទ្ធផលនៅទីក្រុមマ ட் រីតប៉ុន្តែបាល់ទាត់គឺពុះពេញទៅដល់អភូតហេតហើយយើងសង្ឃឹមថាយើងបង្កើតអភូតហេតមួយនេះបាននេះគឺជាការ គូឲ្យជឿនៅទឹកដី Anfield ហើយយើងនឹងចាំមើលជាបន្តទៀតថាតើនៅទឹកដីរបស់ក្រុម Atletico Real Madrid ថាតើ Real Madrid ស៊ីបឋមទៀតឬក៏ក្រុមហងក្រុម Liverpool ពិតជាបង្កើតអាពុទ្ធហេតុក្នុងការឡើងទៅវគ្គ8ក្រុមពិតប្រាកដមែនយើងនឹងចាំទស្សនាទាំងអស់គ្នាគូបានចែកផងដែរថាសម្រាប់ការប្រកួតជើងទី2នៅក្នុងពីរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយរវាងក្រុម Atletico Real Madrid និងក្រុមហងក្រុម Liverpool គឺត្រូវធ្វើឡើងនៅថ្ងៃទី16ខែមិនិលឆ្នាំ2023ខាងមុខនេះហើយ compleix រងចាំទស្សនាទាំងអស់គ្នា បងប្អូនប្រុសបងស្រីសម្រាប់ការតํานានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានកូនបាឡាស៊ីពីក្រុមកាងៃក្រ ான் Sport ជួបគ្នានៅព័ត៌មានកីឡាក្រៅក្រៅទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FaFa 212តាមរយៈខ្ញុំបាទមានកូនបាឡាស៊ីបាទអាចធ្វើការត្រៀមរំមក Telegram របស់ខ្ញុំបាទបានអរគុណបាទជម្រាបលា